ពិធីប្រកាសផ្ទេរភារកិច្ចនិងចូលកាន់មុខតំណែងអភិបាលរងខេត្តព្រះវិហារនេះព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2026នាសាលប្រជុំសាលាខេត្តព្រះវិហារមានរៀបចំពិធីប្រកាសចូលកាន់មុខតំណែងអភិបាលរងខេត្តព្រះវិហារក្រោមអធិបតីភាពឯកឧត្តមអ៊ុំម៉ារ៉ារដ្ឋលេខាធិការក្រសួងមហាផ្ទៃតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលមានការចូលរួមពីឯកឧត្តមប្រាក់សវណ្ណប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមគឹមរិទ្ធីអភិបាលនៃគណៈអភិបាលខេត្តព្រមទាំងគណៈអធិបតីអមដំណើរកងកម្លាំងទាំង3និងថ្នាក់ដឹកនាំមន្ត្រីរាជការយ៉ាងច្រើនកុះករនៅក្នុងឱកាសនោះឯកឧត្តមគឹមរិទ្ធីបានសម្ដែងនៅការចូលរួមអបអរសាទរចំពោះលោកហុកសុផលអតីតអភិបាលរងខេត្តបៃលិនដែលត្រូវបានរាជរដ្ឋាភិបាលផ្ទេរភារកិច្ចមកកាន់មុខតំណែងជាអភិបាលរងខេត្តព្រះវិហារជំនួសលោកមុតភិសិទ្ធនាដែលបានបញ្ចប់អាណត្តិការងាររយៈពេល8ឆ្នាំហើយត្រូវបានផ្ទេរភារកិច្ចទៅជាអភិបាលរងខេត្តបៃលិនជាមួយគ្នានេះឯកឧត្តមអភិបាលខេត្តក៏បានថ្លែងកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះលោកមុតភិសិទ្ធនាដែលកន្លងមកខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចជាអភិបាលរងខេត្តព្រះវិហារប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់សម្រាប់បានសមិទ្ធផលការងារជាច្រើនគួរឲ្យកត់សម្គាល់មានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមអ៊ុំម៉ារ៉ាបានគូបញ្ជាក់ថាការផ្លាស់ប្ដូរនិងតែងតាំងលោកហុកសុផលនាពេលនេះគឺដើម្បីឲ្យមកទទួលភារកិច្ចថ្មីរួមគ្នាក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្នុងខេត្តព្រះវិហារទន្ទឹមនឹងនេះឯកឧត្តមមានក្តីសង្ឃឹមជឿជាក់យ៉ាងមុតមាំថាលោកហុកសុផលអភិបាលរងខេត្តដែលទៅនឹងផ្ទេរភារកិច្ចថ្មីនេះគឺជាថ្នាក់ដឹកនាំមួយរូបដែលមានសមត្ថភាពឆន្ទៈអរិយាប័ត្រជាថ្នាក់ដឹកនាំល្អដែលនឹងនាំមកនូវបទពិសោធន៍ក្នុងការដឹកនាំល្អៗព្រមទាំងបន្តចូលរួមរក្សាសាមគ្គីផ្ទៃក្នុងមានទំនាក់ទំនងល្អជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានដោយប្រកាន់ខ្ជាប់នៅមូលដ្ឋានច្បាប់លិខិតគតិយុត្តជាធរមានដើម្បីជួយដល់ការងាររដ្ឋបាលខេត្តព្រះវិហារឲ្យកាន់តែមានការអភិវឌ្ឍរីកចម្រើនបន្ថែមទៀតជាមួយគ្នានេះដែរឯកឧត្តមរដ្ឋលេខាធិការក្រសួងមហាផ្ទៃក៏បានផ្ដល់នូវអនុសាសន៍គន្លឹះសំខាន់ៗក្នុងការជំរុញការអភិវឌ្ឍគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រប់ប្រភេទឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ជាពិសេសយុទ្ធនាការបោះសម្អាតបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានៅក្នុងភូមិសាស្ត្រខេត្តព្រះវិហារព្រមទាំងបានណែនាំដល់រដ្ឋបាលខេត្តនិងមន្ទីរពាក់ព័ន្ធឲ្យបង្កើនការយកចិត្តទុកដាក់ខ្ពស់ក្នុងការជំរុញនិងលើកកម្ពស់ផលិតផលសក្តានុពលដែលជាវិស័យអាទិភាពរបស់ខេត្តឲ្យកាន់តែមានសន្ទុះរីកចម្រើនខ្លាំងក្លាថែមទៀតឆ្លើយតបទៅនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមូលដ្ឋាន